ហ្នឹងហើយបងប្អូនអរគ្នាថ្ងៃនេះប្រាប់ពី app មួយយើងអាចរកប្រាក់ចំណូលពីបានមុននឹងបងប្អូនចូលទៅកាន់ channel វីដេអូពីការរកលុយបងប្អូនជួយចុចពាក្យថា Subscribe ឲ្យខ្ញុំម្នាក់មួយផងនិងដាក់សញ្ញារូបកណ្ដឹងជាដំបូងបងប្អូនអរគ្នាអូសមកខាងក្រោមរួចបងប្អូនឃើញនេះវីដេអូមួយនេះមករួចបងប្អូន tick វាមើលនេះមួយមកនេះរួចបងប្អូនចុចលេខពាក្យមកមកនិងបងប្អូននឹងឃើញ link ដែលខ្ញុំបានដាក់ថានេះ link Telegram របស់ខ្ញុំសម្រាប់ខ្ញុំសាកសួរតាម Telegram ហើយនេះគឺជា link សម្រាប់យើងចូលឈ្មោះរកលុយតែម្ដងជាដំបូងបងប្អូនចុចឈ្មោះចូល Telegram មុនដំបូងមករួចបងប្អូននឹងចូលក្នុង Channel Telegram ខ្ញុំនឹងមានព័ត៌មានស្រាប់ផ្សេងៗសម្រាប់បងប្អូនលេងឬអាច download ហ្គេមដែលយើងអាចរកប្រាក់ចំណូលបានជាដំបូងហ្គេមនេះមុនដំបូងយើងអាចគេអាចឲ្យយើង free 1ដុល្លារនេះ free 1ដុល្លារយើងដាក់ invite friend របស់ខ្ញុំទៅលេខសម្រាប់ខ្ញុំទៅនឹងទទួលបាន1ដុល្លារបងប្អូនមកចាំយូរទេបងប្អូនចុចកន្លែង profile នេះតំណងមកចុចលេង link បើបងប្អូនមួយទៀតបើបងប្អូនមើលក្នុងវីដេអូនេះខ្ញុំនឹងដាក់ link ភ្ជាប់នឹងវីដេអូបងប្អូន download ស្រាប់ហើយនេះបងប្អូនចុចនឹងពាក្យ download នេះគឺជា QR គឺជា QR code របស់ខ្ញុំដែលបងប្អូនដាក់ទៅអាចនឹងទទួលបាន1ដុល្លារ free នេះគេដាក់យើង expect 1ដុល្លារ boost ព្រោះបងប្អូនចុចលេងពាក្យ download ខ្ញុំ download រួចហើយខ្ញុំចុចតំណងមកចុចមកចាំវាតិចទៅបងបងប្អូនចូលមកវាឃើញថាយើងដាក់ Gmail នេះដាក់ត្រង់នេះតែដោយសារខ្ញុំដាក់ Gmail រួចហើយវាអត់មានអីទេបងប្អូនចុចកន្លែង Gmail មកចុចហើយព្រោះបងប្អូននឹងឃើញកន្លែងនេះកន្លែងមួយ invite friend របស់ខ្ញុំដាក់ទៅនឹងទទួលបាន1ដុល្លារបើបងប្អូនអត់ដាក់បងប្អូននឹងអត់ទទួលបានលុយក្នុងនេះ1ដុល្លារទេព្រោះបងប្អូនលើកឃើញថាឆ្ងល់ធ្វើម៉េចដើម្បីយើងអាចរកលុយជាមួយវាបន្តទៀតដើម្បីយើងអាចអ្នកចុះឈ្មោះថ្មីបងប្អូនអាចមើលតាមវីដេអូនេះបានហើយអ្នកដែលចុះឈ្មោះថ្មីថ្មីដែលអត់ទាន់យល់បងប្អូនអាចចូលទៅវីដេអូចាស់ចាស់ខ្ញុំបានខ្ញុំដាក់ link ខាងក្រោមរួចបងប្អូនចុចឡើងពាក្យ start game ហ្នឹងមកដើម្បីលេងទៅយើងទទួលបានកាក់របស់វាសម្រាប់ជាដំបូងបងប្អូនកាន់នេះចុចវានឹងសិនមកនេះហើយវាចេញត្រង់បែបនេះបងប្អូនចុចពាក្យថានេះយកមួយណាក៏បានដែរមួយនេះក៏បានបងប្អូនចុចយកមួយមកយើងលេងដល់វាលេងដល់វាវ6ទៅយើងអាចលេងឈ្នះបានដោយសារយើងត្រូវវៃមីដោយសារបងប្អូនចុចតាមនឹងមកនេះគឺឆ្អោដៃរបស់យើងលេងចឹងទៅយើងអាចលេងបានតែបងប្អូនដែរយើងយល់ហើយខ្ញុំសូមកាត់វីដេអូបន្តិចសិនដើម្បីឲ្យវាដល់វ6ស្រាប់វៃមីមកទៀតហើយបងប្អូននឹងឃើញនៅវា7បងប្អូនគាត់ទៅលេងឲ្យវាវៃឈ្នះយើងចាប់វាអញ្ចឹងយើងក៏មិនអស់ឈាមយើងយើងរួចយើងមើលនឹងនេះមើលឥឡូវឈាមរបស់មេហ្នឹងយើងលេងងាយងាយទេនេះបានឈ្នះនេះគឺជាលុយដែលយើងបានបើបងប្អូនចុះលុយថ្មីបងប្អូននឹងទទួលបាន10សេន20សេនតាមអ្វីដែលយើងលេងបានរួចបងប្អូនចុចលេងហុំខ្ញុំបញ្ជាក់បងប្អូនយល់ថាគុណធ្វើតេស្តវានេះតេស្តវាតេស្តហ្នឹងក៏សំខាន់ដែរសម្រាប់ឲ្យយើងធ្វើតេស្តនេះព្រោះនេះគេឲ្យយើង play រួចគេឲ្យយើង download តែយើងគ្រាន់តែមើលវាទៅមិនចំណាយពេលប្រហែល1នាទីទៅ2នាទីប៉ុណ្្នឹងឯងរួចបងប្អូននឹងគេដាក់នាទីឲ្យរួចបងប្អូននឹងទទួលបាននេះកាក់នេះ300និងអានេះ15ហើយវានឹងយើងបានបន្ទុកនេះផងដើម្បីយើង claim កាក់ claim claim រហូតដល់បានអានេះបានបើ2ហើយអានេះយើងគួរធ្វើអីនេះយើងយកអា0ហ្នឹង2ហ្នឹងមកដោះនេះមកដោះផែនទីដូចថាយើងលេងបានទេយើងចុចទៅនេះដោយសារខ្ញុំថ្មីដែរនេះឃើញលុយខ្ញុំបាន10សេន10សេនវាបាន20សេនបងប្អូនមានសងបងប្អូនដាក់ទៀតមកចុចទៀតមករួចចុចបាច់មករួចបងប្អូនចុចកន្លែងតាមមកនេះកន្លែងហ្នឹងគេឲ្យចូលមើលពាណិជ្ជកម្ម25 5ដងចំនួន5ដងបើយើងមើលម្ដងវាលោតទៅនឹងកន្លែងម្ដងឯនេះទៅនៅ5ដងมันវាលោតឲ្យយើងអាចទទួលបាននេះក្នុងចំនួននេះបានព្រោះនេះយើងនិយាយថា ever វីដេអូនេះគេយើងមើលចំនួន5ដងដូចគ្នាហើយ1នាទី2នាទីមួយថ្ងៃមួយថ្ងៃលេងទៅបានហើយអត់មានអីច្រើនទេហើយនេះអានេះក៏វាសំខាន់ដែរយើងអាចយកអានេះទៅដូរនឹងនេះនឹងការយើងយកអាហ្នឹងនេះយើងទៅដូរវាមកដូរយកវាបានវើ2យើងបាន2ដុល្លារវើ3យើងបាន0.0 50ដុល្លារវើ4យើងបាន4ដុល្លារវើ5បាន5ដុល្លារហើយបងប្អូនឆ្ងល់អាកាក់ដែលយើងលេងបាននេះដែលយើងលេងបានហើយវាចូលរត់ចូលនេះហើយចូលកាក់ឡើងហ្នឹងឬបងប្អូនចុចរួចនឹងឃើញចំនួនកាក់នេះជាកាក់ដែលយើងអាច hold វាចោលដើម្បីបានជាលុយឬបងប្អូនមកចង់ញ៉ៃញ៉ៃបងប្អូនលេងហើយបានចំនួនទឹកប្រាប់នេះបងប្អូនចង់ដូរ1ដុល្លារក៏បានដែរត្រូវបងប្អូនចុចលេងហ្នឹងមកឬចុចនេះលេង think about now នឹងយើងយើងនេះយើងបានយើងដូរវាបានលុយមួយឡាភ្លាមភ្លាមមកត្រង់នេះយើងត្រូវ stake វាហើយយើង stake នេះចំនួនដែលយើងឲ្យយើងអាចបានត្រូវ80បូកនិងត្រូវការចំនួននេះទៅបានយើងអាច stake បានហើយបងប្អូនលេងទៅលេងបានលេងទៅបានហើយរួចវានឹងរត់ឲ្យលុយលុយយើងនេះចូលនៅក្នុងនេះហើយលុយមួយឡាក្នុងនេះទៅយើងដកទៅយើងចុច withdraw ចាប់ពីមួយឡាយើងដកបានហើយបងប្អូនដែលមើលក្នុងវីដេអូនេះនេះគឺជា account តូចខ្ញុំឯង account demo ខ្ញុំសម្រាប់ខ្ញុំធ្វើវីដេអូឲ្យបងប្អូនទេវីដេអូបញ្ជាក់ឬការ invite friend ដើម្បីទទួលបានម្លាគឺនៅក្នុងវីដេអូឬលេខកូដខ្ញុំដាក់នៅក្នុងវីដេអូរបស់ខ្ញុំហើយយើងធ្វើម៉េចដើម្បីអាចដកលុយបាននេះ យើងរកទៅនេះឲ្យបាន1ឡាហើយ 10M ហ្នឹងនឹងមួយកាក់ហ្នឹងនេះមួយអាកាក់ហ្នឹងដែលយើងអាចដូរឬ stake វាយើង 1M ស្មើ10ឡាហើយបងប្អូនគឺនេះចុចលេង withdraw មកបងប្អូនអាចដកលុយបានហើយចាំវាទេប្រហែល5នាទីឬ2 3ម៉ោងឯបានហើយមិនបានដល់5នាទីរួចនេះ withdraw មួយនៅកន្លែងនេះយើងត្រូវបំពេញវាយើងមាន PayPal មកយើងត្រូវដាក់ Gmail របស់យើងយើងត្រូវដាក់ឈ្មោះជាបំបាច់ត្រូវត្រូវបញ្ជាក់គឺឲ្យត្រឹមត្រូវឲ្យខាតគឺបងប្អូនចុចលេង confirm មកបានហើយនេះហើយត្រង់នេះបងប្អូនកន្លែង daily check in រាល់ថ្ងៃកន្លែងនេះមួយថ្ងៃមួយថ្ងៃទៅថ្ងៃ check in មួយថ្ងៃមួយថ្ងៃ check in មួយថ្ងៃទៅដើម្បីអា daily check in បានបងប្អូននេះចុចកន្លែងនេះចុចកន្លែងហ្នឹងមកព្រោះបងប្អូនចុច play ឬមើលពាណិជ្ជកម្មវាទៅមួយទៅវាទទួលបានអានេះសម្រាប់ការ daily check in យើងទទួលបានមករាល់ថ្ងៃទទួលវាទទួលវាទៅបានហើយហើយបងប្អូនលេងលេងលេងទៅ invite friend ដើម្បីទទួលមកឡានេះមាននៅត្រង់នេះហើយលេខកូដនោះខ្ញុំដាក់ក្នុងវីដេអូរបស់ខ្ញុំក្នុង channel YouTube របស់ខ្ញុំជាបន្ថែមអរគុណសម្រាប់បងប្អូនសម្រាប់ការទស្សនាក្នុងវីដេអូនេះសូមបងប្អូនជួយចុច like និង subscribe អ្នកមួយផងអូខ្ញុំភ្លេចប្រាប់ឲ្យកន្លែងហ្នឹងនេះកន្លែង invite friend របស់ខ្ញុំបងប្អូនចង់ share invite friend អញ្ចឹងបងប្អូន share ឲ្យមិត្តភ័ក្តិឬឬបងប្អូននឹងទទួលបាន20 20កាក់ឬនឹងទទួលបាន1ឡាននេះតាមការណែនាំរបស់យើងហើយយើងឲ្យគេដាក់លេខកូដនឹងទៅសម្រាប់វីដេអូនេះគឺជា account ថ្មីរបស់ខ្ញុំទេកុំដាក់អានេះដាច់ខាតចាប់ខ្ញុំដាក់ឲ្យ invite friend account ថ្មីរបស់ខ្ញុំហើយបងប្អូនចុច download ទៅវាជាស្រេចហើយអានេះគឺជា account ដែលខ្ញុំបញ្ជាក់ទៅយើងអាចនេះយើងអាច scan QR បានលេខកូដគេយើងអាច share មិត្តភ័ក្តិយើងចុចឈ្មោះទៅចុច link កន្លែងនេះ copy ហើយយើងយកទៅដាក់វាទៅកន្លែងនេះ change វានេះយើងអាចមើលកាន់នេះបាននេះអាយើងលេងវ៉ាមួយនេះបីមិត្តភ័ក្តិយើងបានបូកអានេះហើយបូកកាក់បូកកាក់ទៅយើងទទួលហើយសម្រាប់ invite friend ម្នាក់យើងអាចទទួលបាននេះ20កាក់នេះសូមជាសូមបងប្អូននឹងមើលក្នុងវីដេអូនេះសូមបងប្អូនមើលហើយធ្វើតាមការណែនាំរបស់ខ្ញុំទើបបានលុយហើយសម្រាប់ការដកលុយគឺងាយស្រួលទេបងប្អូនត្រូវការមាន PayPal នេះ PayPal ជាចាំបាច់ទៅវាអាចដករួចបាន PayPal ខ្ញុំអាចនឹងធ្វើវីដេអូបន្តទៀតតែខ្ញុំអត់ហ៊ានធានាទេក្នុងរឿងធ្វើ PayPal ព្រោះអីវាពិបាកអរគុណសម្រាប់បងប្អូនសម្រាប់ទស្សនាវីដេអូនេះបងប្អូនកុំភ្លេចជួយទៅមើលវីដេអូនេះហើយចុច Subscribe ខ្ញុំនេះផងសូមអរគុណបងប្អូន។